អាត្មាឆែកមើលខាងលើទេថាកាលោញោមសួយបានបានមើលខមមិនផងលោកបងមនុស្សដែលរំមើលគុណអាចមានធម៌អធិស្ស្រ័យចំពោះមនុស្សបែបនេះដែរឬទេខ្ញុំកណាឆ្ងល់មួយទៀតមនុស្សយើងកើតមកតាមច្បាប់ធម្មជាតិតែហេតុអ្វីបានជាអ្នកប្រាជ្ញខំបញ្យលឲ្យមនុស្សរៀនរស់ស្របតាមច្បាប់ធម្មជាតិមនុស្សកើតមកតាមច្បាប់ហេតុអ្វីអ្នកប្រាជ្ញខំបញ្យលឲ្យមនុស្សរស់នៅតាមច្បាប់ធម្មជាតិរឿងមនុស្សរំមើលគុណខ្ញុំជាមនុស្សអាក្រក់មនុស្សរំមើលគុណមនុស្សរំមើលគុណនឹងជាមនុស្សអត់កណើតមនុស្សអាក្រក់ខ្លាំងណាមនុស្សរំមើលគុណគេអាគេធ្វើស្ដីល្អឲ្យរំមើលគុណដល់គេណាមនុស្សអាក្រក់មែនតើហើយសួរថាចុះយើងគួរមានអធិស្ឋានលើកលែងឲ្យមនុស្សរំមើលគុណអត់វាអញ្ចឹងខ្ញុំអធិស្ឋានមិនចេះតែមានទេខ្ញុំអធិស្ឋានមិនចេះតែកើតបានទេការដែលយើងអធិស្ឋានបានណាយើងអាចអធិស្ឋានទៅក្នុងករណីដែលបុគ្គលនឹងទម្លាក់ចោលនៅរឿងនោះពីដើមឡើយធ្លាប់ធ្វើខុសចំពោះយើងរំមើលគុណចំពោះយើងព្រោះក្តីពង្វែងអញ្ចឹងព្រោះក្តីវែងរបស់គ្នានឹងគ្នាជាមនុស្សអាក្រក់រំមើលគុណចំពោះយើងប៉ុន្តែបើបុគ្គលនឹងជាមនុស្សត្រឡប់ដឹងខុសដឹងត្រូវកើតក្តីក្តៅក្រហាយឧទោសថាកើតក្តីក្តៅក្រហាយដឹងថាជាកំហុសរបស់ខ្លួនមែនប៉ុន្តែធម្មតាមនុស្សរំមើលគុណងាយក្តៅក្រហាយទេខ្ញុំតែអាត្មានិយាយនេះចង់និយាយថាបើមនុស្សណាធ្វើខុសចេះក្តៅក្រហាយអាការក្តៅក្រហាយនឹងចាត់ទុកថាជាការសំទោសមួយព្រោះថាបាននិយាយមួយយើងខ្ញុំពួកគ្នាដឹងខុសបងខ្ញុំមានអធិស្ឋានធំទេខ្ញុំអធិស្ឋានទៅគួរអធិស្ឋានអញ្ចឹងគួរលើកលែងទៅឲ្យប៉ុន្តែមិនមែនថាអ្នកណាធ្វើអីក៏ដោយមើលគុណយើងមិនក៏ដោយមិនក៏ដោយសម្រាប់យើងអ្នកមានអធិស្ឋានចេះតែអធិស្ឋានទេខ្ញុំបដោយទៅយ៉ាងអត់មែនទេអធិស្ឋានទៅក្នុងពេលនេះគេទម្លាក់ចោលរឿងអាក្រក់ហ្នឹងតាគួរអធិស្ឋានដូចយើងខំឆ្លោះគ្នាខំបកាយគ្នារឿងសង្គមហ្នឹងប៉នេះប៉នោះមកវាយើងយល់ថាវាត្រូវអាប៉មួយចោតមួយមួយថាមួយមកតែមួយឯងមិនត្រូវអានោះចោតដូចតែឯងត្រូវមកវាយើងនឹងយល់ថាម្ខាងត្រូវនោះបានយើងបកាយគ្នាបាទដើម្បីយើងរកខុសរកត្រូវហើយប្រទេសយើងបានស្រួលខ្ញុំយើងទៅប្រកាន់អីទៀតខ្ញុំបើគ្នានឹងទម្លាក់ចោលរឿងអាក្រក់ហើយគួរទៅរាប់រោគហើយជាប្រជាពលរដ្ឋមួយគ្នាប្រមូលយើងមកវិញអញ្ចឹងពីដើមឡើយឆ្លោះប្រកាយព្រោះហេតុត្រឹមថាអ្នកនោះមិនព្រមដាក់មិនព្រមដើរចេញពីផ្លូវខុសហ្នឹងតែបានយើងចេះតែប្រកាយចេះតែថាប្រសិនបើគេទម្លាក់ចោលរឿងអាក្រក់ហ្នឹងហើយត្រឡប់មកផ្លូវល្អមួយយើងហើយមានអីត្រូវតែមានអធិស្ឋានយើងរស់នៅផែនដីងាប់ដូចតែគ្នាទេខ្ញុំគង់តែងាប់ទេដល់ទៅប្រកាន់ពួកប្រកាន់ប៉ឯណាមឈុំចោលអញ្ចឹងហើយញោមសួរទៀតថាអ្នកប្រាជ្ញទាំងឡាយពន្យល់ឲ្យមនុស្សរស់នៅតាមច្បាប់ធម្មជាតិព្រោះមនុស្សដែលរស់នៅមិនយល់ពីច្បាប់ធម្មជាតិរស់នៅជំទាស់រស់នៅជំទាស់ច្បាប់ធម្មជាតិដល់នៅក្តីទុកមានការប្រកាន់ច្រើនទុកវាចូលមកមនុស្សដែលយល់ពីច្បាប់ធម្មជាតិរស់នៅស្រាលរស់នៅស្រាលអញ្ចឹងដល់ពេលមនុស្សដែលមិនយល់ពីច្បាប់ធម្មជាតិដើរប្រខុសដល់ពេលដើរប្រខុសរស់នៅវាធ្ងន់អញ្ចឹងព្រះអរហន្តទាំងឡាយសត្វតែជាអ្នកយល់ពីច្បាប់ធម្មជាតិចំណែកយើងវាអត់យល់ច្បាស់ដល់ពេលយើងកាត់ទុកអារឿងច្បាប់ធម្មជាតិយ៉ាងម៉េចណាអាត្មាបាននិយាយទេគាត់ចង់និយាយថាបើយើងរស់នៅច្បាប់ធម្មជាតិវាស្រាលទុករស់នៅប្រចាំច្បាប់ធម្មជាតិវាកើតទុកហ្នឹងអាចក្រៅប្រធានបតតាថាកថានឹងបត្រៃបិដកខុសគ្នាមិនខ្ញុំបត្រៃបិដកគឺជាមេរៀនរបស់ព្រះកាលសម័យពុទ្ធកាលព្រះអង្គត្រាស់ចេញពីវាចារបស់ព្រះអង្គហ្មងគេថាមុខកផាថាមិនទាន់មានការកត់ត្រាទេសម័យព្រះអង្គព្រះអង្គសំដែងមនុស្សទាំងឡាយគួយស្ដាប់ហ្មងហើយមនុស្សទាំងឡាយនោះវាកែចាំដល់ពេលសម័យខាងក្រោយលោកព្រះអរហន្តទាំងឡាយលោកដឹងថាមនុស្សសម័យតទៅអាចចាំបានទេយើងរៀនតមកគ្នាយ៉ាងបានទេចាប់ផ្ដើមយកមេរៀនរបស់ព្រះទាំងប្រមាណគឺយកមកសរសេរជាអក្សរចេញជាអក្សរមកគឺវាសាបល័យពុទ្ធដីកាទាំងអស់គេហៅថាបត្រៃបិដក3វិន័យបសុតអភិធម្មចំណែកអត្ថកថាគឺជាពាក្យអធិប្បាយទៅលើបត្រៃបិដកនឹងបន្ថែមបន្តិចទៀតតើអត្ថកថាហ្នឹងកើតចេញពីអីអត្ថកថាកើតចេញដោយចំណែក3ភាគទី1ពាក្យរបស់ព្រះសម្ពុទ្ធដូចគ្នាដែលមិនបានលើកចូលក្នុងបត្រៃបិដកទេប៉ុន្តែជាពាក្យរីរងពេលខ្លះព្រះអង្គនិមន្តទៅជន់បត់ព្រះអង្គណៃមិញចេះពីយោពីនេះពីនោះធម្មកថាណាដែលរីរងជាមេរៀនរបស់ព្រះដែលមិនទាន់បានលើកចូលបិដកហ្នឹងអានោះឯងយកមកអធិប្បាយក្នុងបិដកមួយជាន់ទៀតមកមួយភាគនៃអថកថាអថកថាកើតឡើងដោយមួយភាគទៀតគឺពាក្យរបស់ព្រះសារីបុត្រពាក្យរបស់ព្រះកច្ឆាយនៈពាក្យរបស់ព្រះមហាកស្សបៈដែល3-4អង្គនេះជាបុគ្គលដែលព្រះសម្ពុទ្ធអាងថាបើតថាគតនិយាយអីលោកទាំងអស់នឹងយកតែអធិប្បាយបែបណាអ្នកទាំងឡាយក៏បីកាន់យកបានតថាគតនីព្រោះលោកជាព្រះអរហន្តបដិសម្ពទាយល់ច្បាស់វិមេរៀនរបស់ព្រះសម្ពុទ្ធអញ្ចឹងពេលខ្លះមកភិកទៀតបានមកវិព្រះព្រះកសបៈព្រះសារីបុត្រព្រះកច្ឆាយនៈដោយព្រះកច្ឆាយនៈនឹងអេតតគៈកំពូលខាងប្រកាយអធិប្បាយពាក្យរបស់ព្រះពេលខ្លះពិខុចូលទៅសួរព្រះអង្គម្ដាយដោយសង្ខេបលោករត់ទៅសួរព្រះមហាកច្ឆាយនៈដល់ពេលព្រះមហាកច្ឆាយនៈបញ្យលមកសួរព្រះអង្គសាថ្មីព្រះអង្គថាកច្ឆាយនៈថាម៉េចតថាគតក៏និយាយយ៉ាងណេះតទៅ
ពាក្យរបស់ព្រះថេរៈដែលប្រ5ពុទ្ធអះអាងត្រូវមួយភាគទៀតបូកបញ្ចូលគ្នាហើយមួយភាគទៀតជាពាក្យរបស់ព្រះអរហន្តចំនួន500អង្គឬ1000អង្គដែលលោកប្រជុំគ្នាយកពុទ្ធិកានពួកលោកជាព្រះអរហន្តបដិសម្ពទានយកមកទៅសេពញ្ញុលបន្ថែមអានោះឲ្យឈ្មោះថាអថកថាមិនបីដកទេទាំងអថកថាទាំង3ដកហ្នឹងលើកមកយកសោតនៅក្នុងថ្ងៃសង្គីយានីនៅក្នុងសម័យសង្គីយានីហ្នឹងគេយក3ដកយកមកសោតមិនមែនយកទៅសេបញ្ចេញបញ្ចូលទេខ្ញុំខ្លះក៏ថាម៉េចអូយនឹងប្រមាណជាន់ហើយគេទៅសេបញ្ចេញបញ្ចូលមិនណាណាហ៊ានទៅសេបញ្ចេញចូលខ្ញុំសាវកជាព្រះអរហន្តលោកថ្លើមធំហើយទៅសេបញ្ចេញចូលពីព្រះហ្នឹងពួកអ្នកសង្គីយានីដល់ទៅព្រះអរហន្តដេកសាមពទាទេហើយមិនលោកទៅសេបញ្ចេញចូលកើតក៏អត់មានទេលោកគ្រាន់តែយកមកសោតប្រកាសពិភពលោកឲ្យដឹងថាមេរៀនរបស់ព្រះសាស្តានៅតែមានអញ្ចឹងសោតដូចដើមសោតដូចដើមនឹងថាតាការសង្គីយានីសបីសង្គីយានីលើកទី6នៅប្រទេសភូមិមានសម្ដេចជួនណាចូលរួមដែរនៅប្រទេសភូមិមានគឺគ្រាន់តែយកកំពីបេត្រៃបេដកដៃដែលប្រទេសរៈសង្គីយានីសម័យមុនលោកតសេរួចស្រេចណាយកអាច្បាប់នោះឯងមកត្រួតមើលតើភូមិមានច្បាប់មិនខ្មែរច្បាប់មិនថៃច្បាប់មិនលង្កាច្បាប់មិនប្រមាណប្រទេសដែលកាន់ពុទ្ធសាសនាហ្នឹងមានកលលៃណាមិនដូចគ្នាដែរលោកត្រួតមើលទាំងអស់ឲ្យលោកសោតសោតប្រកាសនេះគឺជាពុទ្ធដីកាកន្លងទៅប្រមាណឆ្នាំក៏ដោយពាក្យនេះពាក្យព្រះនៅទៅពាក្យព្រះអញ្ចឹងកុំឲ្យអាឡាច់ជីពិខុពិខុបាបក្នុងសាសនានឹងយល់ថាឲ្យព្រះប្រេណពៀនទៅហើយនឹងពាក្យអីទៀតទេគ្មានគ្រូគ្មានអីណាទេប្រសាមពុទ្ធានថាថាគាត់ប្រេណពៀនទៅមេរៀនរបស់ថាគាត់នឹងជាគ្រូរបស់អ្នកទាំងឡាយអញ្ចឹងព្រះអង្គផ្ដាំនឹងអញ្ចឹងកុំឲ្យយល់ថាសាសនាអត់មានកុំឲ្យយល់ថាពុទ្ធដីកានឹងមានសាសនាកន្លងទៅហើយតែប៉ុនពុទ្ធដីកានឹងជាសាសនារបស់អ្នកហ្មងអ្នករៀនបដិបត្តិតាមនឹងទៅសមថបាសនាតាមនឹងទៅថាគាត់នៅក៏ជួយបានដែរក្រៅទៅពីធន់គ្មានទៅពឹងពាក់អីថាគាត់បានទេពេលព្រះអង្គគង់នៅមានព្រះអង្គណែនធោះព្រះអង្គប្រេណពៀនទៅមានធោះតែហ្នឹងយកទៅមើលទៅគាត់ថាវាមិនបានពិសេសត្រង់ថាព្រះអង្គគង់នៅព្រះអង្គឲ្យដឹងជាស្រ័យយើងព្រះអង្គណែនធោះទៅវាចំនេះព្រះអង្គមិនប្រកែចំណាយសពថ្ងៃយើងមើលខ្លួនឯងនឹងប្រតិបត្តិមិនបបាក់ហ្នឹងណាពីដៃឡើងកន្លែងណាឆ្ងល់មិនទិលទេសួរព្រះហ្មងច្បាស់លាស់ហ្មងវាខុសនេះត្រង់ហ្នឹងអាថាកថាកើតឡើងដោយ3ភាគហ្នឹង3ភាគហ្នឹងបូកបញ្ចូលគ្នាចំណាយបត្រៃបិដកគឺពាក្យរបស់ព្រះសុតហ្នឹងហ្មងកូនម្ចាស់គួរសំដែងឲ្យច្រើនកូនណាគិតថាគួរម្ចាស់សំដែងភាគច្រើនត្រឹមត្រូវសំដែងតាខ្ញុំរាល់ថ្ងៃតាអាមីសៈសុកនិរាមីសៈសុកតាមានន័យដូចម្ដេចលោកម្ចាស់និយាយតិចចុះខ្ញុំសេរីវណ្ណៈបូវណ្ណៈអាមីសៈសុកហ្នឹងសុកដែលកើតឡើងព្រោះការប្រើប្រាស់នៅបច្ច័យ4អញ្ចឹងទៅតាមអន្ត្រីទៅតាមទ្វារទាំង6នេះមើលរូបសបាយស្ដាប់សំឡេងព្រោះភ្លុករសឆ្ងាញ់អញ្ចឹងតោះមហាវិការឡើងវាថាសុកវាសបាយអញ្ចឹងស៊ីឆ្ងាញ់ឆ្ងាញ់ហិតល្អល្អដេកលើពុកដេកអីនោះសុកដែលកើតឡើងពីបច្ច័យ4គេថាសាមីសៈសុកសុកជាប់នៅក្នុងវត្ថុកាមនរាមីសៈសុកនោះសុកដែលកើតចេញពីភាវនានិងវិបស្សនាសុកផ្លូវចិត្តដែលកើតចេញពីការកម្ចាត់កិលេសក៏ជាសុកដែរប៉ុន្តែតាំងពីគ្រឿងហ្នឹងណាអាមសាមីសាសុកនិរាមីសាសុកដោយបញ្ញត្តិទេតាមពិតអ្វីៗទាំងឡាយលើលោកគ្មានសុកទេមានតែទុក្ខកុសលដែលអកុសលដោយនោះប្រែជាប្រចាំសង្ខារធម៌ទាំងឡាយព្រះថាខាន5បែកទៅជាប្រចាំគ្មានរឿងសុកមានរឿងទុក្ខឯណាតែអាហ្នឹងបញ្ញត្តិទេអាណាដែលវាត្រូវមួយតណ្ហាវាចាប់យកយើងថាសុកអាណាដែលវាជំទាស់ជាមួយតណ្ហាយើងថាទុក្ខហើយយើងបែកថាសុកញេះទុក្ខញេះសុកប្រាសចាកកាមគុណសុកមានកាមគុណប៉ុន្តែពេលសរុបមកថាទុក្ខទាំងអស់ប្រែទៅប្រចាំប្រសាមពុទ្ធឃើញទុកត្រង់ក្នុងអរិយសច្ចៈទី1ទុកត្រង់ក្នុងចំណាយយើងថាម៉េចពេលដែលខ្ញុំលំបាកខ្ញុំទុកពេលដែលខ្ញុំស្រួលស្រួលខ្ញុំសុខនេះហៅថាសុខក្នុងអាមិសពេលដែលខ្ញុំទៅអង្គុយភេវនានឹងប្រាចៈរយៈតោសៈមោហៈនឹងចិត្តដែលស្អាតនោះហៅថាខ្ញុំសុខប៉ិនមានសុខណាខ្ញុំចិត្តដែលស្អាតក៏ដូចក៏ប្រែទៅរហូតចិត្តស្អាតប្រែទៅរហូតសមាធិចម្រើនទៅរហូតចិត្តដែលតាំងមាំក្នុងអារម្មណ៍ទៅមូលចម្រើនទៅរហូតមិនមែនតែមកគណៈចិត្តណាកើតលូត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 សង្ខារធម៌ទាំងឡាយដូចភ្លើងទៀនទៅរហូតគ្មាននៅម្ដងទេអញ្ចឹងដល់ពេលអញ្ចឹងយើងសន្មតថាជាសុកដែរប៉ុន្តែនៅតែទុកដែរព្រោះប្រែទៅជាប្រចាំមានអាណាតាំងមាំលើមួយអត់មានទេប្រត្រៃបេដកត្រឹមប្រពុតអង្គណាលោកម្ចាស់អូប្រត្រៃបេដកហ្នឹងប្រពុតគ្រប់ប្រអងខ្ញុំប្រពុតអង្គណាក៏ប្រអងដែរធាត់ដែរអញ្ចឹងប្រពុតត្រាស់មកច្រើនអងហើយឥឡូវនិយាយតែក្នុងកັບនៅក្នុងកັບផែនដីនេះប្រពុតពនាមកកុសលធោកោនិកម្មណោកសបៈហើយនឹងព្រះពុទ្ធពនាមសមណៈគោដមគឺព្រះអង្គយើងនេះដែលប្រតិណពានទៅហើយនេះហើយនឹងព្រះពុទ្ធដែលត្រាស់ខាងមុខនឹងព្រះអរិយមេត្រី5ព្រះអង្គនឹងគេហៅថាផតកັບផែនដីខ្លះមានប្រពុតត្រាស់តែ3ឯង
ដោយប្រហែលដីសម័យ4អសង្ខៃមសានកាប់មុនពុទ្ធរះ3អង្គពុទ្ធរូបពុទ្ធពនាមទីបាងកសរតមេធាងកសរណាងកអញ្ចឹងសរណាងកមេធាងកពុទ្ធធាងក3អង្គខ្លះក៏2ខ្លះទៀតបានត្រឹមតែ3ខ្លះទៅតែ1ឯងខ្លះទៀតអត់បដោយម្លងមកអសង្ខៃផែនដីរាប់មាន1ប៉ុន្តែប៉ុន្តែកាប់យើងនឹងអស់ចាផុតតែកាប់កាប់ចម្លែកបានពុទ្ធដល់5អង្គនោះប៉ុន្តែមិនត្រាស់ប្រោមគ្នាទេពុទ្ធអង្គណាក៏មានបត្រៃបិដកដែរខ្ញុំខនថានៅក្នុងសាសនាព្រះអង្គខ្លះមនុស្សអាយុវែងមនុស្សអាយុវែងត្រាស់ធម្មទេសនា 84,000 ធម្មខានសម្ដែងទៅអត់មានការកត់ត្រាទេអត់មានការកត់ត្រាមនុស្សសម័យនោះស្ដាប់យកហ្មងអាយុវែងវែងអាយុ 80,000 ឆ្នាំហ្នឹងដល់ពេលយើងរៀនធម៌រៀនអីត្រាស់ដឹងឬមិនត្រាស់ដឹងពេលនោះហ្មងពេលប្រពោតព្រៃនៅពេលទៅនៅសល់តែបន្តិចអត់លុតបាត់ហើយអត់មានណាកត់ត្រាទេអត់លុតសូន្យបាត់ទៅដល់ពេលប្រពោតពនាមអង្គប្រពោតសម័យអង្គខ្លះកត់ត្រាជាកំពីបត្រៃលោកទុកកត់ទុកព្រមមនុស្សអាយុខ្លីមិនបានសរសើរគ្រប់គ្នាទេកាត់ស្លាប់កាត់ស្លាប់ខ្ញុំក៏ពីបត្រៃបិដកកត់ត្រាទុកសម័យមុនមនុស្សអាយុ 80,000 ឆ្នាំខ្ញុំហើយពោពោះតែ8ខែហ្នឹងពោពោះតែ9ខែដូចតែយើងខ្ញុំហើយលែអាយុសត80,000ឆ្នាំឯនោះកើតមករហូតមិនសូវឃើញមានអីងាប់ឯងឃើញតែកើតមនុស្សដែលកើតមកទាំងប្រមាណហ្នឹងកោទឹកកោដីហ្នឹងបានទទួលធម្មទេសនារបស់ព្រះតែម្ដងដល់ពេលព្រះប្រែនៅពេលអាលុតឆឹងដោយប្រតិទិនអាលុតទៅហ្មងវាមានអញ្ចឹងដែរខ្ញុំលោកបងប្រាប់ធំអំពីថារបៀបឲ្យកើតការចងចាំមានសមាធិនេះខ្ញុំខ្ញុំចងចាំតួចងចាំគឺតួសញ្ញាសញ្ញានឹងអាចទៅរួចបានមានបាតគ្រឹះរបស់វាគឺសតិសតិនិងសមាធិជាបច្ច័យដល់សញ្ញាបើខ្ញុំមានសមាធិចិត្តខ្ញុំនឹងមានសញ្ញាធ្វើសមាធិទៀតធ្វើមិនទេខ្ញុំមានកម្មដ្ឋានខ្ញុំញោមតនេតនេខ្ញុំអង្គុយយកអាណាបាណតិកម្មដ្ឋានមកធ្វើហ្មងអង្គុយពេនភ្នែនទៅតនេតនេ15នាទីមុនដេកយកសតិនិងចិត្តរបស់ខ្លួនមកតាមខ្យល់ចេញចូលត្រង់ចង់ច្មោះវាមិនបានដល់ណាទេវាបានដល់ត្រឹមប៉ុណ្ណោះតាមខ្យល់ចេញចូលនោះវែងខ្លីវែងខ្លីជាប្រចាំធ្វើឲ្យខ្ញុំមានសមាធិចិត្តទៅក្នុងខ្យល់នោះចិត្តដែលមូលទៅមួយទៅក្នុងអារម្មណ៍គឺខ្យល់វាយោធាតខ្ញុំធ្វើយ៉ាងជាប្រចាំសតិរបស់ខ្ញុំល្អបកាយចាំមើលអីក៏ចាំដែរអាត្មាធ្លាប់ទៅអង្គុយសមាធិនោះតែពីរភាសាដែរទៅធ្វើយ៉ាងពីរភាសាជាងគាត់ដល់ពេលនោះបានធ្វើទៀតដែរបានអង្គុយតិចតួចពេលដែលចេញពីសមាធិឲ្យខ្ញុំទៅសមាធិអញ្ចឹងចេញពីសមាធិឲ្យសម្លឹងទៅអីជាប់នឹងហ្មងភ្នែកបើកហើយសម្លឹងទៅដើមឈើនឹងបាត់ភ្នែកឃើញដើមឈើនឹងច្បាស់ហ្មងឃើញនឹងតំបក់ឃើញនឹងស្រ័យហ្មងបកាយចាំណាជួនកាលទៅក៏វងអង្គុយសមាធិនឹងចេញពីសមាធិមកច្បាច់ពេលដើរទៅដោះទឹកសានទៅនោមទៅដល់ឃើញសម្លោចឃើញគុំខ្លួនសម្លឹងជាប់ហើយជាប់អាសម្លោចជាប់គិញគុំដើរទៅដល់គាត់ទៅដេកហ្នឹងមកសន្ទុំទាត់បាត់ជាប់ហើយដល់ពេលទៅមើលអសមើលឃើញនឹងអសហ្មងអសទៅមើលអសអញ្ចឹងពេលទៅត្រៃដំអត់មានអត់មានទិញទេគ្រាន់តែចោលភ្នែកទៅមើលសម្លឹងដោយការខ្ចង់បិទទៅភ្នែកហើយជាប់អសនឹងម្ដងតាមជួរមកមកថាបច្ច្រាស់ក៏បានខ្ញុំអាចថាបច្ច្រាស់បានសូត្របច្ច្រាស់មកបលែងដែនតិញហ្នឹងថាថយក្រោយមកថាថយក្រោយឡើងតាមមកទាត់នេះអាណាជួរលើអាណាជួរក្រោយដកឃ្លាមិនតួអសរូបខ្មៅរូបសមិនអសដានអសខ្មៅអសស្រាលអសតូចអសវិញច្បាស់អញ្ចឹងបងដូចថតរូបអញ្ចឹងក្នុងអានោះវាអញ្ចឹងដោយម្លាយនៃសមាធិប៉ុន្តែពេលអត់បានសមាធិតែបីជើងក៏ផ្លិចដែរដាក់បីជើងឡើងណាទៅណាបាត់កាន់ទូរស័ព្ទច្រើនពេកនេះបីជើងទុកណាចាំដល់រកបីជើងមកសន្ទុះត្រូវបានឃើញបីជើងវិញអត់មានសមាធិចិត្តព្រោះសញ្ញាធម៌ការបើកើតឡើងដោយអំណាចមានសតិហើយនឹងសមាធិជាបាតអញ្ចឹងឧបមាដូចញោមជាអ្នកសម្ដែងសិល្បៈញោមប្រកាយលេងសៀកពេលដែលញោមលេងសៀកសម្ដែងញោមត្រូវការទីកន្លែងណាមួយដែលវាស្អាតវាលោងញោមធ្វើដីឲ្យស្អាតឲ្យរៀបស្មើទីនឹងកុំឲ្យមានគ្រោះមានវៀនញោមទៅឈរលើនោះបានញោមអាចសម្ដែងសិល្បៈឲ្យគេឃើញបានអញ្ចឹងយើងបោះកងក៏ដោយយើង7កងក៏ដោយយើងធ្វើអីក៏ដោយស្រួលហ่ะប៉ាត់បើកន្លែងនោះល្អលញោមកន្លែងនោះល្អលសត្វតផុកសត្វល្អលញោមឈរញោមសម្ដែងនោះបានទេដោយសិល្បៈជីកកងអាសិល្បៈជីកកងសៀកគេនោះអាគេជីកកងតែមួយនោះគេអាចជីកទៅបានវិលមកងាកឆ្វេងងាកស្ដាំកិច្ចកងបានដោយសារទីដីវាលោងគេរកកន្លែងទីដីណាស្មើមិនអាចធ្វើការបានសតិតើតមានសមាធិអាសញ្ញាតើមានសមាធិនិងសតិសមាធិចិត្តកើតឡើងសញ្ញាទៅប្រកែបានវាធ្វើការកើតអញ្ចឹងបើមានសមាធិទេខ្ញុំដូចជន់លើដីផុកសំដែងសិល្បៈឯកាបន្តិចដួលបន្តិចដួលសំដែងនោះងាកទៅនេះងាកទៅនោះសំឡេងក្លិនរស់ផោតតពៈសំឡេងខ្លួនរស់ផោតតពៈអណាងណាប្រកបនឹងចាំមួយណាវិញវាន់ពេញនឹងអីតើញោមសម្ដានសមាធិអើយបានចាំអាត្មាជួយមិនបានឯបានប្រាប់នេះគុំចាស់ចេតនានិងអចេតនាមួយណាមានទោសធំជាងអូចេតនាមានទោសធំអចេតនាអត់មានទោសទេអចេតនាអាចជាប់ដោយវិរិយឥឡូវកណាឧទាហរណ៍ដេកគុណទេណាលោកណាអូធរការសម្លាប់សត្វពេលដែលយើងទៅសម្លាប់សត្វយើងធ្វើដោយចេតនាចិត្តបាបអាកំហឹងហ្នឹងចិត្តបាប
ប៉ុន្តែបើយើងអត់មានចេតនាដើរដើរទៅជន់ជន់កលាតជន់ពេញពីងជន់ច្រិចងាប់បាត់ទៅអត់ដឹងខ្លួនសោះសូថាសូថាមានទោសទេតាមផ្លូវចិនជាចិត្តបាបអត់មានទេអត់មានបាបទេប៉ុន្តែជាប់ដោយវេរាខ្ញុំស្គាល់ពាក្យថាវេរាដែរគាត់ស្គាល់ពាក្យថាវេរាដែរវេរាហ្នឹងគឺជាកំហឹងរបស់ជនដតីដែលគេចងចំពោះយើងយើងដើរដោយមិនដឹងខ្លួនទេបណ្ដាលទៅទៅពីគេដួលនេះដួលនោះធ្វើតែមិនដឹងខ្លួនណាអាពួកមនុស្សក្តៅចំពោះយើងអាយើងធ្វើអីពិសោះវាចងកំហឹងជាមួយយើងបានកើតវេរាថ្ងៃណាមួយវាបៀតបៀនយើងបានអញ្ចឹងបាននិយាយថាលោកឲ្យតាំងនៅក្នុងវិន័យត្រូវប្រយ័ត្នកាយណាវិខុសប្រយ័ត្នកាយមែនតើសង្រួមអីហ្នឹងប្រយ័ត្នសូម្បីតែចេតនាសម្រាប់គេមិនមានក្តីប៉ុន្តែប្រយ័ត្នណាព្រះមិនឲ្យជីកដីមិនឲ្យកាត់ដើមឈើមិនឲ្យសូម្បីតែនោមហ្នឹងក៏មិនឲ្យនោមលើទីស្មៅទៀតមិនឲ្យនោមទៅក្នុងដីនេះទៀតទៅក្នុងស្មៅក៏មិនបានក្នុងទឹកក៏មិនបានវិខុសណាបើសិនត្រូវការនោមដាក់អីណាមានអីទ្រពណានោះមានកថងមានអីមួយនឹងក៏ឲ្យប៉ះលើស្មៅអីងាប់សម្ោចងាប់អីប្រយ័ត្នដល់ប៉ុណ្ណោះទៅតាមវិន័យប្រយ័ត្នចេតនាយើងគ្មានទេប៉ុន្តែគេចងពៀមួយយើងបានកំហឹងដូចយើងដើរទៅមិនដឹងខ្លួនទៅជន់ជើងគេពួកស្ទាវវាខឹងយើងអាយើងមិនដឹងអីសោះយើងមនុស្សល្អតែងាប់គាត់ដើរទៅចំពោះជើងទៅពៀវាបន្តិចវាខឹងឯងនឹងចងពៀឯងថ្ងៃណាមួយវាយឯងបែកក្បាលជាប់ដោយវេរាអាចេតនាមិនមានមិនមែនជាបាបទេប៉ុន្តែជាប់ដោយវេរាយើងបានថាត្រូវប្រយ័ត្នណាមិនមែនថាខ្ញុំកណាស់គ្មានចេតនាធ្វើអីក៏បានធ្វើអីក៏បានទេអត់បានទេតែពីទៅពេះពេញហ្នឹងជាប់ដោយវេរាប៉ុណ្ណឹងជាប់ដោយវេរាដល់ឥឡូវនេះឯងវាខុសនេះត្រង់ហ្នឹងគុណចាស់សំដែងខុសពីអក្យធំណាគេអក្យធំស្ដាប់ហើយមិនសម័យឡើងឋានសួគ៌កៈបណ្ឌិតមុនសំបងណាខ្ញុំអក្យធំម្ដាយបង្កើតកូនហើយយកកូនដាក់ធុងសំរាមតាមានគុណអូខ្ញុំគិតរឿងចេតនាតែអាត្មាឆ្លើយម៉ាត់ដងហើយបញ្យល់ម៉ាត់ដងវាមិនជាគុណអីទេខ្ញុំក៏ដូចលោកអង្គថាឲ្យតែកូនកើតក្នុងពោះមេដាទៅធំរាល់ថ្ងៃទៅណាគុណគុណរបស់លោកគឺបោកដាក់បន្ទប់ទៀតបោកឡើងគុណរហូតចង់តែច្បាច់កកូននៅក្នុងពោះស្អប់ណាមិនចង់បង្កើតទេប៉ុន្តែដល់ពេលសម្រាប់កូនអត់តាន់បានខ្លាចងាប់ខ្លួនឯងកូនវាធំបលូតអត់កើតទេកូនជាស៊ីបាយយើងស៊ីបាយស៊ីទឹករាល់ថ្ងៃតែប៉ះស៊ីដើម្បីខ្លួនឯងទេស៊ីនោះស៊ីដើម្បីជួសខ្លួនឯងទេមិនស៊ីឲ្យកូននេះណាដល់ពេលកូននឹងជាធំធាត់ដោយសារឆាជាតិហាទៅលោកថាគុណណាជាតិតែគុណគូប៉ោងទៅយកតាមអស់អាត្មាថាបញ្ញាក្អែងក៏មានគុណដែរមួយដាំស្វាយពួកបញ្ញាក្អែងស្វាយស្អប់ណានៅលើដាំស្វាយនោះបើកជីបើកទឹកវាដាំស្វាយរាល់ថ្ងៃប៉ុន្តែស្វាយនោះចាត់ទុកថាមានគុណជាមួយបញ្ញាក្អែងនឹងបើស្វាយវាមានចិត្តវាជាបចោប៉ុណ្ណាអាលបលយកទៅនិយាយអញ្ចឹងអញស្អប់អាដាំបញ្ញាក្អែងនឹងស្ងប់ជីវលើអញរាល់ថ្ងៃអញចង់តែដកបើបញ្ញាក្អែងតែមកថាទៀតជេបចោឲ្យមើលងាយតែទៅជេម្ដងកាលណាដៅកាហាយឲ្យតឡៃវីដេអូដល់មានអ្នកតែមកទៅនេះមិនដែរទេដូចវាចង្រៃវាជួនគ្នានោះជួនមកញឹងលោកតែមកញឹងរុកខានមែនតើឲ្យតែអាត្មាឡាយវីដេអូនោះដូចកម្មពៀមិនដឹងឲ្យតែនិយាយធေါ်និយាយអីក៏បងដោះស្រាយសំណួរហ្នឹងតែមានអ្នកតេមកហ្នឹងតេរកអីបាទនេះនោះនេះនោះតើ K1 រិះគន់បងប្អូនណាបៈលីភីតើទៅលើលោកគូសុភាពត្រឹមត្រូវដូចទេមកបានស្ដាប់បន្តិចខ្ញុំមិនដឹងរឿងផងតើមកស្ដាប់គាត់ផងញោមថាសម្ដែងពីសមាធិផងអូនមិនបានឆ្លើយទេខ្ញុំសមាធិហ្នឹងមិនមែនសម្ដែងតិចតួចបានទេសមាធិហ្នឹងឥឡូវអាត្មានិយាយតិចចុះខ្ញុំនិយាយរឿងសមាធិនិយាយរឿងអាណាបាមួយអាណាបានសតិគេថាកម្មដ្ឋានពេលណាដែលញោមយកចិត្តឲ្យនឹងសតិរបស់ខ្លួនតាមខ្យល់ចេញចូលនោះបើចិត្តរបស់ញោមនឹងតាមខ្យល់ចេញចូលតន់ដឹងណាពេលថាតាមមិនថាដាក់ត្រង់ចង់ច្រមុះនេះចេញក៏ដឹងចូលក៏ដឹងធ្វើការកំណត់តែប៉ុណ្្នឹងទេមិនមែនថាអូចូលដល់ពោះហើយឡើងពីពោះវិញដេញតាមនោះអត់មែនទេធ្វើយ៉ាងអត់បានទេកំណត់តន្តការចេញចូលបើសិនតែខ្ញុំធ្វើអញ្ចឹងស្ទាត់ជំនាញកាលណាអបណ្ណាគេហៅអបណ្ណាសមាធិចិត្តវាតាំងមាំមូលទៅក្នុងរឿងខ្យល់នឹងតែមួយហៅអបណ្ណាសមាធិសមាធិគឺអញ្ចឹងពេលខ្លះគេមិនយកខ្យល់ចេញចូលទេអ្នកខ្លះគេទៅកាន់យកកសិនវិញគេធ្វើកសិនឲ្យគេអង្គុយមើលឲ្យរមូលតែមួយដើម្បីឲ្យចិត្តរបស់គេមូលទៅក្នុងរឿងមួយគេហៅសមាធិចិត្តអ្នកខ្លះទៅពិចារណាពីអសុភៈ10យកអសុភៈយកខ្មោចស្អុយមិនស្អាតនឹងយកបរកម្មឲ្យសមាធិចិត្តតាំងនៅទៅក្នុងរឿងហ្នឹងនឹងអ្នកខ្លះពិចារណាចតុធាតុវត្តានចារណាពីនេះពីនោះអារម្មណ៍កម្មដ្ឋានមានច្រើនទៅតាមនិស័យនោះខាងសមាធិខ្ញុំសមាធិចិត្តហ្នឹងការបើកកើតឡើងតាំងមុំហើយគេហៅវស័យស្ទាត់ជំនាញហើយជំនាញទៅក្នុងសមាធិចិត្តហើយទៅចម្រើនបាសនាបានល្អ
ឧបាសនានឹងវាត្រូវការទីតាំងដ៏មាំដូចយើងអាចឈើអញ្ចឹងឧបាសនាដូចមុខកបិតអញ្ចឹងដូចមុខអាណាអញ្ចឹងពេលដែលយើងត្រូវការអាចឈើវាតោះឈើនឹងមាំខ្ញុំតោះឈើនឹងយើងជន់វាសុខយើងទប់វាចាប់មិនយើងអាចដាច់បើមុខកបិតយើងមុតកបិតមែនតែឈើនឹងវាយើងអត់ជន់ផងអាទៅវាលោតទៅលោតមកអាចដាច់ទេសមាធិចិត្តអត់កើតមានឧបាសនាទៅរួចអញ្ចឹងបានជាអ្នកទៅឧបាសនាទាំងឡាយហ្នឹងគ្រូគេបញ្យលតាមរបៀបវិធីគេហ្នឹងដូចគ្រូគោលការអញ្ចឹងគេឲ្យយើងសមាធិតាមខ្យល់សិនអញ្ចឹងប្រហែលថ្ងៃដំបូងគេឲ្យតាមខ្យល់ដូចស្អោឲ្យមានសមាធិចិត្តបើមានសមាធិចិត្តទេឧបាសនាទៅរួចនិយាយចិត្តយើងមានរីមីពេកហ្នឹងរកបច្ចាណាឯងមិនទាន់ទេចិត្តមុខចិត្តក្រោយមានអត់ល្បងអូអាត្មានិយាយច្រើនហើយខ្ញុំយកមកទៅស្ដាប់តាប្រពុតត្រាស់ដឹងមួយអង្គទៀតតាប្រធមដូចគ្នានៃការត្រាស់ដឹងរបស់សាមណគោដមដែរទេដឹងដូចគ្នាដូចគ្នារឿងលក្ខណៈនៃធម៌ដូចគ្នាវាអាចផ្លៃគ្នាទៅត្រង់រឿងនេះទៀតទេរឿងនេះទៀតរឿងប្រារូបដើមហេតុតាការសំដែងធម៌នឹងប្រារូបអីស្រុកអីឈ្មោះអីប្រារូបណាហ្នឹងរឿងរ៉ាវយ៉ាងម៉េចអាចខុសគ្នាតែអត្តន័យធម៌ដែរដូចគ្នាដែរសច្ចៈអូនឹងទុក្ខសច្ចៈក៏ដូចគ្នាសមុទយៈនិរោធមគ្គសច្ចៈអត់មានខុសគ្នាទេព្រះប៉ុន្តែអាចថាប្រារូបនេះទៀតខុសគ្នាដោយថាសម័យព្រះអង្គយើងព្រះអង្គសម្ដែងធម្មចក្រដំបងប្រោសបញ្ញវគិដែលប្រពុតអង្គក្រោយសម្ដែងធម៌ធម្មចក្រហ្នឹងអាចថាប្រោសណានាផ្សេងមិនមែនបញ្ញវគិអញ្ចឹងវាអាចមានរឿងរ៉ាវទីតាំងបុគ្គលបកលាទៅឋានដូចគ្នានេះទៀតដូចគ្នាបែងចែកកម្ពីហ្នឹងមានលេខមានក្បាលខុសគ្នាប៉ុន្តែពុទ្ធដីកា 80,000 ធម្មកានហ្នឹងគឺដូចគ្នាតែមួយជាពិសេសរឿងអរិយមគ្គអង្គ8បរិបទាន3ត្រាស់ដឹងគឺដូចគ្នាអរិយសច្ច4គឺដូចគ្នាឈានសមាបត្តិមគ្គផលអីហ្នឹងដូចគ្នាពោឆាងកៈអង្គនៃការត្រដឹងធនក៏មានក៏ដូចគ្នាដែរភិក្ខាគុណគឺគុណធម៌ដែលបុគ្គលចម្រើនដោយគុណចម្រើនដោយសេចក្តីល្អក្នុងខ្លួនអូអូញោមអ្នកថាកណ្ណាសូមបែងចែកភិក្ខាគុណយោងតាមការយល់ឃើញក៏សំដែងការយល់ឃើញដោយផ្អែកតាមពុទ្ធដីកាផងតាមការគោរពខ្លួនឯងផងពាក្យថាគុណគឺគុណធម៌បុគ្គលដែលចម្រើនដោយគុណគឺជាបុគ្គលដែលចម្រើនដោយសេចក្តីល្អក្នុងខ្លួនឯឧបការៈគុណគឺជាសេចក្តីគឺជាសេចក្តីល្អហ្នឹងដែលអ្នកណាម្នាក់បានធ្វើមកលោកយើងឬជួយអ្វីម្យ៉ាងដល់យើងសូមដៃគុណជួយបន្ថែមផងអាត្មានិយាយមួយថ្ងៃតែខ្ញុំមិនបន្ថែមទេដើម្បីបណ្ដុះសីលធម៌ឲ្យដុះក្នុងចិត្តតាត្រូវធ្វើដូចម្តេចសម្រាប់អាត្មាអាត្មាយល់ឃើញថាចង់បណ្ដុះសេចក្តីល្អដល់អ្នកដទៃមានតែបញ្យលខ្ញុំការឈរនៅក្នុងធម៌ពីរយ៉ាងទីមួយឈរក្នុងភាពឈរក្នុងភាពតួយ៉ាងឈរក្នុងភាពជាគំរូភាពជាគំរូនោះក៏អាចញ៉ាំងក៏អាចញ៉ាំងអ្នកដទៃនឹងឲ្យតាំងនៅក្នុងដីល្អបានដែរភាពគំរូណាមួយទៀតមានតែការបញ្យលហ្នឹងហើយដោយធម្មទេសនាហ្នឹងចែកចំណែកការបញ្យលភាពជាគំរូនឹងការចែករំលែកការដែលបងនោះអាចបណ្ដុះសេចក្តីល្អគេបានពូអ្នកខ្លះគាត់មានការចែករំលែកធម្មទេសនានិយាយពីព្រះនិយាយពីអីប៉ុន្តែគាត់អត់មានភាពជាគំរូទេដល់ពេលយ៉ាងអ្នកស្ដាប់ធាត់ប្រយោជន៍ទេដោយលោកខ្លះហ្នឹងញោមអើយណានៃត្រូវមានការលះបង់ឯណាការលះបង់នាំមកនៅសេចក្តីសុខបុគ្គលជាសពរស់មិនត្រូវកំណាញ់ធ្វើខ្លួនឯងប្រមូលទេដាក់ថងយឹមយកទិញឡានអាណាគេទៅតាមឯងគេស្ដាប់ឲ្យតែលេងលេងទៅនោះតាមនិយាយតាគាត់ចេះស្ដាប់គាត់ដឹងអីនោះគាត់ចេះស្ដាប់ទៅតែប៉ុនមានអាណាគេកើតក្តីលោកដោយសារលោកទេបើលោកឯងប្រមូលយ៉ាងនោះឲ្យគេលះបង់នេះញោមលះបងឲ្យហើយងប់ទៅយកទៅម្បានទេណាមកកាក់ម៉ាសេនញោមអូចង់ឲ្យគេនឹងកើតការលះបងខ្លាំងណាស់ចឹងបើខ្លួនឯងសម្ដែងធោះឲ្យប្រមូលលាក់កប៉ៅយកទៅទិញឡានទិញលុយយូរបោះហោះគ្នាបែកបែករឿងគេថតបោះហោះមកទៅទីណាណាបានមនុស្សចឹងវាតបបកគោនឹងឈោនឹងភាពជាគំរូនោះបើលោកក៏បើលោកក៏សម្ដែងអីច្រើនលោកឈោនឹងភាពជាគំរូបានហើយតាំងនៅជាភិក្ខុសាមណេរនឹងភាពជាគំរូទាំងអស់មានការលះបងចឹងញោមញោមអ្នកស្រុកទាំងឡាយគេក៏ចង់មានការលះបង់ដូចលោកដែរគេឃើញទោះពីកាមគេនឿយណាយក្នុងកាមគេចង់លះបង់ដូចលោកអញ្ចឹងថ្ងៃក្រោយគេទៅបួសដេចគុណឃើញបួសទាំងរួមល្អមានធម៌មានវិន័យលះបង់អញ្ចឹងកណ្ណាធុញថប់ក្នុងកាមសោះថ្ងៃចង់ទៅបួសឃើញដេចគុណធ្វើអញ្ចឹងដល់ពេលសោះថ្ងៃកលែងមើលដេចគុណចំដេចគុណរកស៊ីដែរប៉ណ្ណាមួយអញផងជួយម៉ាថោកទៀតទាំងអញទៀតដល់ពេលអញ្ចឹងគ្មានអ្នកណាគេទៅលះបង់អីទេខ្ញុំគេគ្មានបួសដោយសារលោកកើតទេភាពជាគំរូមានកម្លាំងភាពជាគំរូមានកម្លាំងប៉ុន្តែភាពជាគំរូខ្លះបាទភាពជាគំរូដែលខ្វះការបញ្យលការលះបង់បញ្យលធម្មទេសនាទៅវាអត់អាចបញ្យលមនុស្សពួកខ្លះឲ្យកើតអីល្អបានទេព្រោះអ្នកខ្លះមោហៈខ្លាំងណាយើងយកក្នុងភាពយើងឈោក្នុងភាពជាគំរូតែម្យ៉ាងគេមិនអាចធ្វើដីល្អតាមយើងបានទេប៉ុន្តែបើយើងបញ្យលហេតុផលផងទៅឲ្យគេឃើញទោសតាមហេតុតាមផលទៅគេអាចដកចោលនៅទោសនឹងបាន
ព្រោះមនុស្សខ្លះចង់ល្អប៉ុន្តែមកវាមិនដឹងថាផ្លូវល្អយ៉ាងម៉េចនិយាយស្មានណានោះវាត្រូវតែដើរតែតាមពិតខុសទេដល់ពេលយើងទៅយល់វាខុសវាត្រូវទៅគេត្រឡប់មករកស្អីល្អវិញចាប់ដើមធ្វើស្អីល្អវិញដោះស្អីល្អមានអាពីហ្នឹងឯងភាពជាគំរូក្នុងការលះបង់នៃការបញ្យលលះបង់ទ្រពក្នុងការងារនោះលះបង់នៅកម្លាំងសមត្ថភាពការបញ្យលធំក៏ជាការលះបង់ការសំដែងធំនឹងលះបង់ចែកចំណែកនៅការចេះដឹងនោះលោកសងនៅសៀមរាបសោតធរជ័យតានេះជាធរពុទ្ធទេមែនទេខ្ញុំធរជ័យធរយ៉ាងไรទៅធរជ័យប្រែថាធរយ៉ាងไรជ័យជ័យយ៉ាងไรត្រង់ណាយ៉ាងไรត្រង់ថាទី1 7គេមែនមែនមេរៀនព្រះណាអត់ទេទី2អត្តន័យនៅធរជ័យខ្ញុំសាក់ទៅស្ដាប់ជ័យជោគជ័យកូនគោជ័យស្អីគេនោះសិតតែធរដាក់បណ្ដាសាគេអស់ចំណុចខ្លះណាពេតោវេពេតៃវេណាអើបើធរព្រះមែនទេកន្លែងខ្លះមានធរព្រះបើកន្លែងខ្លះមែនទេដាក់គេវិញហ្មងឯណាដេញពេញណាពេញឡើងលើតំបងតែដេញពីមួយទៅមួយនៅកទេលឯណាគេដេញចាក់ហៅព្រះអគីព្រះអគីណេតឯណាប្រពុតណានាមនាមអ្នកណាគប់ប្រសិទ្ធបារមីជួយកម្ចាត់នៅអន្តរាយកម្ចាត់ណាកម្ចាត់អាមនុស្សនោះបើទៅតាមវិន័យរបស់ព្រះណាណាកម្ចាត់អាមនុស្សបើសិនអាមនុស្សងាប់ដោយសារការសោតនោះមិនបរាជិកហ្មងលោកគាត់សោតហើយបរាជិកដាច់ក្បាលថ្មល់មកហើយការសម្លាប់ដោយការសោតធោះការសោតធោះក៏ជាការសម្លាប់ដែរវាអាចទៅរួចមុនវិជានឹងសោតសោតអាមនុស្សនោះវាក្តៅវាបកាច់ងាប់ទៅបរាជិកបដហើយមិនថាថាធោះយ៉ាងไรធោះជ័យអញ្ញងក៏យល់ថាសួរស្ដីសួរស្ដីអីខ្ញុំមានទេតើអ្វីទៅជាអគ្គបណ្ឌិតសូមជួយបញ្យល់ផងខ្ញុំទៅនៅបាត់ដំបងជួបគាត់អគ្គបណ្ឌិតខ្ញុំទៅសួរគាត់មើលខ្ញុំអគ្គបណ្ឌិតគឺយ៉ាងម៉េចគាត់ម្ចាស់បាបនឹងវេរៈខុសគ្នាខុសតាខ្ញុំវេរៈដែលអាត្មានិយាយចឹងចេតនាជាតួបាបពេលខ្ញុំចង់សម្លាប់គេហៅតែចេតនាជាតួបាបប៉ុន្តែរឿងវេរៈនោះសំដៅយកធម៌មួយគឺការចងកំហឹងរបស់ជនដទៃដែលគេផ្ចង់ចំពោះយើងអាចយើងធ្វើល្អសោះពេលខ្លះឯងធ្វើល្អសោះលន់គេមិនពេញចិត្តយើងខឹងឯងចងពីងឯងឯងធ្វើតែចេតនាសោះអានោះគេថាវេរៈធម៌របស់គេជួនកាលយើងដែរនេះយើងដល់ពេលគេចងពីឯងឯងមិនរំងាប់ឯងទៅចងពីគេវិញគំនុំគុំគួនឯងចង់វាយឯងអញចង់វាយឯងវិញកាលវេរៈទាំងពីរព្រះថាវេរៈទាំងពីរខាងមមហ្នឹងប្រសាពុទ្ធថាហេវេរៈអ្នកវេរៈអ្នកសមន្តិធគតិចំណាំងអាវេរៈនេះជាសមន្តិអេសធម្មោសនន្តណោពីរទាំងឡាយมันអាចរងាប់ទៅដោយការចងពីរទេលើលោកហ្នឹងពីររងាប់ទៅដោយការមិនចងពីរពីរដែលរងាប់ទៅដោយការចងពីរមិនមានទេលើលោកនេះនេះជាបូរាណធម៌ជាច្បាប់ធម្មជាតិពីថាបូរាណធម៌នឹងជាច្បាប់ធម្មជាតិមកយូរហើយគេចងពីរចំពោះយើងបើយើងមិនគិតពីរឿងខុសរឿងត្រូវយើងចង់ពេលចំពោះគេនឹងរឿងអត់ប្រយោជន៍ទាំងពីរខាងហ្នឹងខំគ្នាលែងទេតែបើមកខាងព្យាយាមខំយើងយើងព្យាយាមដោះខ្លួនអាចនឹងរួចអាចនឹងធូរតែបើទាំងពីរហ្នឹងមិនមានពីមិនមានការចងទាំងពីរទេល្អអញ្ចឹងមកខាងចងមកខាងទៀតអត់ចងវាអាចថារំសាបកំហឹងតែបើមកខាងក៏ចងមកខាងក៏ចងធ្វើទៅធ្វើមកខំគ្នាអញ្ចឹងអត់ចេះចប់ទេលោកចងវេរៈជាមួយលោកជាមួយលោកបងបានជាលោកតេមកពេលលោកបងកំពុងឡាយមែនទេខ្ញុំមិត្តភក្តិតាមានចងពេលលោកតែលោកអត់បានមើលអាត្មាឡាយហើយលោកអាត្មាប្រាប់ម្ដងថាកុំតេមកមិនឆ្លើយតបមិនលោកថាកុំតេមកនៅតែតេមកទៀតនេះស្ដាប់មិនទាន់ព្រោះស្ដីលោកខ្លះទៅលោកប្អូនព្រះពុទ្ធមិនកោសក់ទេហេតុអ្វីបញ្ញត្តិឲ្យកោសក់អត់មានអត់ពួកភិក្ខុសង្ឃបួសមានទាំងបឋមជនមានទាំងអ្នកត្រាស់ដឹងអ្នកខ្លះត្រាស់ដឹងឲ្យបួសសោតាឲ្យបួសសកតិឲ្យបួសអនាគីឲ្យបួសខ្លះព្រះអរហន្តឲ្យបួសទៀតកាលនៅកោះណាតែសម្រាប់អ្នកខ្លះបឋមជនតមេងសមាបបាក់ញ៉ៃនេះក៏បួសដល់ពេលអញ្ចឹងការកោសក់ការកោពុកមាត់ការកោពុកមាត់នេះហៅពុកមាត់ពុកចង្ការតាមវិន័យកោសក់ពុកមាត់និងពុកចង្ការកេសមាសុអហរាពេធ្វាភាសាបាលីណាអត់មានរោមភ្នែកទេរោមភ្នែកភិក្ខុតាមវិន័យឲ្យកោទេប៉ន្តែយើងចេះកោទៅបើគេកោគ្រប់គ្នាហើយបើគេចោតតាមពិតវិន័យឲ្យកោរោមភ្នែកទេញោមខ្លះក៏ថាលោកសំដែងធោះស្អីរោមភ្នែកមិនកោញោមឯងមិនដឹងខ្ចប់អីកោតែពុកមាត់និងពុកចង្ការទេហើយនឹងសក់ហ្នឹងហើយព្រមនឹងការស្លៀកសម្ពាក់សពតការសាវកហ្នឹងសួរតែបញ្ញត្តិអីដើម្បីកម្ចាត់បងនៅស្ដីចោតចម្ពាក់នឹងវត្ថុកាមញោម
ธรรมดาเนี่ยมีสอตั้งหลายนั่งมีโต๊ะดอกยางมีกาโต๊ะนองกาตรเมอไทยนองการะบบตรโอกดตรดอกเลียงระบบนองกากัดระบบนองกาเการะบบนองโรคได้เนื้อเลือดบาระบบเอ็นวอลเอ็นต้องมีปัญหาเนี่ยมีสอแต่ทางในไอ้ตรการประปรมเยอะระยะท้อแต่เธอครูในสระอย่างเงี้ยสอกลมโต๊ะได้แต่ตกสอนั่งนั่งตั้งคุยไงไงตั้งคุยแต่บัดคลีมีเป็นอะไรแต่ประบาดท้อทียับบานจะป้องปัญญาเรื่องจังจังโน่โปรปทอยจนวิมันมีนางมีนจอบไอจอบเปรียงปองมันเก่าได้ตัวปองเก่าได้บุปองตรับดังได้หนึ่งสอบเปรียงปองเก่าได้ปองมีนจอบจะเปรียงน้องเรื่องน้องในธรรมดาเลยมีได้ตัวเก่าบุเก่าน้ำใบตาหนุ่มเก่าน้ำใบกำจัดบ่าปุ่นหนุ่มไอจอบเปรียงตรับดังบาดหายนั่นแต่ถ้ากดเก่าสอบส้นไว้ไก่โลการเรียกแกะการดมเรียกการได้ควอลไปหนึ่งสอบปองมีนจังจำในปทอยจนต่างลาดบ้านนี่เราไปปองปัญญาวินัยต้องว่าถ้ามันทานานาได้ปทอยร้อนได้เราเติมตามเพลินนั่งต้นไอเก่าผมเก่าคอยได้ở đây ta tha cốt dây vì đấy nó được chom chim bồ nẹt đèm toàn ta đắng là bầy cầm chặt bò phụ ở nó à cái nát lọp squall cồn mình nẹt cồn sậy mình nẹt cái tham mái cái không chi diêm thua ấy cái thề cột vịt thì cào cái nơi con ong phụ tái thua mắt cô nơi tai mình thề chẳng tới co bằng cào màu nó ngay nhung rừng chặt sậy miên chẳng mềm ตามโลกโบสไลคนเยอะตนาบ้านปีคนปีบูนบูนคนปีใบใบปีดอกดอกผมมวยอย่างนั้นหนังใหญ่ไปเลยข้ออันใดนึกข้อตะเปียโลกดำเมียนตัวซับไลฟ์เฟซบุ๊กไอปะปอดอสลอดอันเมียนดิเจ็ดตรงเรื่องตัวซับมันเจ็ดตรงเรื่องสลอดปีในจะขาดบอสอันเมียนเรื่องตัวซับเองปีเขาโยมาปราบานตาเมียนไปยาวแต่ตามายังเจตนาวิจิตัวเซลหายสักบอดวิอัตเมียนพองระบบเมืองอันติดบัวรอจัดได้เขากดไลน์ได้นะเสียมูทไงมูทไงเจริญกรบเฟซบุ๊กประมาณโอ้ลมจ้าเอาปกบังการโกนห้อยรวยโยตะบัดรวยตะบัดไงนามุ้ยโกนมันสกอลปกโกนนุบานสำหรับปกตาโกนนุเมียนอนนอนในกรรมเดียเชียนอนในกรรมอยู่ยังสกอลปกอะไรสกอลปกอะไรเป็นเดยังมีเจตนาจองสำหรับบุคคลอุทธรณ์เนี่ยนึงยังสมานทัดยังกระทัดเจ้าเมนเมื่อมันเยอะเลยยงดังทันเนี่ยนี่จะเจ้าสมกอลทันนั้นเจ้าหมองดอกปนนั้นแต่ไปยังตัวสำหรับเนี่ยนั่งเตอร์โดยจัดบาปปานาตาปนังนังปกหลุนไอซ์ปกหลุนไอซ์ซ้อนหลุนไอซ์สำกวนละเจ้าโกสำหรับตอนนอนใจกรรมใดยังส่วนทำเมียนจัดบาปออกบุกยมบานดังนะปกไหนมันเมียนจัดบาปโปรปกแต่ปานาไอสำหรับสัตว์มันเจตนาบาปไหนไปเดาทางนู้นจีสัตว์ตัวไทยยังสกอลทางนานาน้ำมันสำคัญนี่สำคัญตรองทางสัตว์น้องสัตว์แม่นะแต่บนเนี่ยสำกวนทางโกลโอ้โดยทางการลมเปย์มือตั้งอันเจ้าลมเปย์ตกเท่านี้เวียนเมียนเจตนาสำหรับแต่นั่งนึกโกลโอ้บอกเฟอร์ตึ้งปุ๊บตึ้งงอบัดตึ้งอันนู้นเวียนเจตนาจิตตัวบาปปัวเมียนอเมียนชีวิตตันตรีอเมียนอเมียนปะดาวทัศน์ไหนนะอติปอนอเปียนได้ยังปะดาวทัศน์ตาเจ้าเจ้ายังดังทัศน์ตาก่อนไทยยังดังท่านาน่าเราไปสำหรับตัวอันนั้นในกรรมรู้จิตเบิดาเราบองตามเมียนขมอยเมียนอ่อนขมอยเมียนได้ยงอาเกมตอนดอดขมอยอย่างนั้นยมได้เคยเนี่ยเกณฑ์ตอนหล่นนะครับเมาบักเพลิงเด็กเปล่าเงินแล้วบ่อสายเรื่องปวดถอยไอ้เถื่อนบ่อนพองตาบ่อสายด้วยตาหยงเรื่องบ่อนบ่อสายมันสายอัดเลยตาคนมันจ้าโลคลาบบูหอยไงในวันจบหลังเด็กเด็กเตะจะมวยปนเปรย์ปนปวดท้องจัดการสักวิ่งโอ้ยโยมโลกอะไรต่อปลาจักบัดหายนึงได้จะมวยใส่ปลาจักบัดโยมตัวฉ้อยเรื่องสักโลกได้ปลาจักตาหายโยมเปียกตัวจะเปล่าก็ได้มันพร้อมเราจะเปล่าก็ได้ไม่จะโลกเองยังไงบัววิ่งกอดบานได้โลกได้ปลาจักหายนึงปลาจักนั่นคืออัดอัดเลยคือได้กระบาลบัดได้อัดเมียนโดยนำเท้าได้กระบาลแล้วเมียนสุดดอกวิ่งอย่างกระทำพุทธะอย่างโดยทมอใบจัง
bài hay mình nghe đặt trên bán đây đặt châu tung thì mình bán này đôi thằng nào có bót co anh chẳng mà này đâu mình bán này lô para chắc ba đây đấy nhỉ riêng là bị thọp đấy mới đây tôi chạp chắc nhưng giờ cho tục đạn ca riêng đập cừu chỉ diêm cật cừu bọc ai cho tôi gái nào trăng tinh trăng mờ trăng chăm trăng cật trăng thịt chà na riêng trăng miên kia được vẹn non cừu này đập bị cừu chỉ diêm sẽ đập bị bẩn dồn nâng tập chạy hey mấy phiền ấy